អង្គការឌីកំពុងពិចារណាដាក់ការរឹតបន្តឹងលើការនាំចេញអង្គការប្រភេទបៈដើម្បីទប់ស្កាត់ការព្រួយការក្នុងស្រុកដែលកំពុងកើតឡើងប្រទេសនីដែលជាប្រទេសនាំចេញអង្គការដល់ធម៌បំផត់ក្នុងពិភពលោកនោះកំពុងពិចារណាលើការដាក់ការរឹតបន្តឹងលើការនាំចេញអង្គការប្រភេទបៈ100%របស់ខ្លួនក្នុងកលបំងដើម្បីទប់ស្កាត់សម្រាប់ទីផ្សារក្នុងស្រុកនៅចំពេលដែលស្ថានភាពស្បៀងអាហារសកលកំពុងជួបនឹងបញ្ហាខ្វះខាត នេះបតាមការ ريكا ដោយសាព័រមីន Reuters ក្រុមការងារសាព័រមីន Digital Kem Boemi រឿងនេះដូចតទៅប្រទេសឥណ្ឌាកំពុងត្រួតពិនិត្យអំពីដំឡើងការលើការដាក់ការរដ្ឋបិទទៅលើការនាំចិញ្ចអង្គប្រភេទអង្គបាក់100%របស់ខ្លួនការរដ្ឋបិទការនាំចិញ្ចអង្គដោយប្រទេសឥណ្ឌាដែលមានប្រជាជនច្រើនជាងគេបំផុតទី2នៅក្នុងពិភពលោកមួយនេះត្រូវបានគេមើលឃើញថានឹងជំរុញឲ្យដំឡៃអង្គពិភពលោកកើនឡើងបន្ថែមទៀត គណៈដែលឥណ្ឌាមានចំណែកនៃការនាំចិញ្ចអង្គររហូតដល់40%នៃទីផ្សារនាំចិញ្ចអង្គរសកលប្រភពព័ត៌មានពីមន្ត្រីជាន់ខ្ពស់ឥណ្ឌាដែលត្រូវបានស្រង់សម្ដីដោយសារព័ត៌មាន Reuters បានអះអាងថាការរឹតបន្តឹងការនាំចិញ្ចអង្គរបាក់100%នេះគឺដើម្បីត្រៀមទុកប្រើប្រាស់សម្រាប់គ្រប់កងទីផ្សារក្នុងស្រុកប៉ុន្តែឥណ្ឌាមិនមានការពិចារណាលើការកាត់បន្ថយការនាំចិញ្ចអង្គរទូទៅរបស់ខ្លួននោះឡើយត្បិតថា Stock អង្គរទាំងក្នុងវិស័យរដ្ឋនិងវិស័យឯកជន របបប្រទេសនេះគឺមានគ្រប់ក្រាន់ប្រទេសឥណ្ឌាជាទូទៅមានការនាំចេញអង្ករប្រភេទអង្ករបាក់5%និង25%ប៉ុន្តែនៅប៉ុន្មានខែមកនេះតម្រូវការអង្ករបាក់100%បានកើនឡើងជាបន្តបន្ទាប់ពិសេសនៅអំឡុងពេលថ្មីៗនេះដែលប្រទេសចិនកំពុងប្រឈមរងគ្រោះធនៈដោយសារគ្រោះរាំងស្ងួតអ្នកជំនាញផ្នែកនាំចេញអង្ករបបានអះអាងថាបច្ចុប្បន្នឧស្សាហកម្មផលិតចំណីសត្វនៅក្នុងប្រទេសឥណ្ឌាកំពុងមានការកើនឡើងយ៉ាងខ្លាំង ដូចនេះវាទៀមទីឲ្យមានស្តុកប្រភេទអង្ករបាក់100%ឲ្យបានច្រើនដើម្បីបំពេញតម្រូវការផលិតកម្មសូមបញ្ជាក់ថានៅអំឡុងពេលនៃពិភពលោកកំពុងត្រូវបានកំរាមកំហែងដោយសារតែបញ្ហាខ្វះខាតស្បៀងអាហារនោះប្រទេសឥណ្ឌាកាលពីខែឧសភាក៏បានមិនគ텁ការនាំចិញ្ចឹមស្រូវស្រាលៃរបស់ខ្លួនខណៈដែលរបរលោកកំដៅហួតហែងកំពុងធ្វើឲ្យប៉ះពាល់ដល់តនភលនិងធ្វើឲ្យដំណាំស្បៀងក្នុងស្រុកកានឡើងខ្ពស់ បาะតាមរបាយការណ៍ពីក្រសួងកសិកម្មអាមេរិកបញ្បង្ហាញថានៅឆ្នាំ2022ពាណិជ្ជកម្មអង្ករពិភពលោកនឹងកើនឡើងដល់ជាង54លានតោនក្នុងនោះប្រទេសឥណ្ឌាត្រូវបានរំពឹងថានឹងសម្ដែងបានការនាំចេញដល់ទៅ22លានតោនស្មើនឹង741%នៃការនាំចេញអង្ករពិភពលោកយ៉ាងណាមិញក al ពីអំឡុងឆ្នាំ2020-2021ឥណ្ឌារកចំណូលបានពីការនាំចេញអង្ករដល់ទៅ79ពាន់លានដុល្លារអាមេរិក